សួស្តីបងប្អូនអរគ្នាថ្ងៃហ្នឹងចាប់ផ្ដើមធ្វើសាប៊ូទៀតហើយយើងសាប៊ូវគ្គមុនគឺយើងអស់ហើយឥឡូវយើងចាប់ផ្ដើមធ្វើបន្ថែមទៀតថ្ងៃនេះយើងធ្វើទឹកសម្រាប់បាញ់បំបត្តិស្កូវហើយជួយឲ្យសក់ដុះទៀតអញ្ចឹងទាំងអស់នេះជារូបមន្តដែលពួកខ្ញុំធ្វើគឺធម្មជាតិសុទ្ធសុទ្ធហើយមានរូបមន្តផ្សេងទៀតជាច្រើនដែលខ្ញុំមកចូលក្នុងហ្នឹងអញ្ចឹងអឺសម្រាប់សាប៊ូរបស់ខ្ញុំគឺធម្មជាតិ100%បងប្អូនមិនបាច់ភ័យថាមានជាតិគីមីឬក៏អីទេអញ្ចឹងបងប្អូនដែលមានបញ្ហាសក់ជ្រុះសក់បែកចុងអង្គែសក់អីសូមកុំភ្លេចមកសាកល្បងជាមួយផលិតផលខ្មែរធម្មជាតិពិតពិត100%នេះគឺជាតួឯកនៅក្នុងមេសាប៊ូដែលខ្ញុំធ្វើអញ្ចឹងទាំងអស់នេះគឺបញ្ជាក់នូវភាពស្មោះត្រង់បញ្ជាក់នូវការធ្វើធម្មជាតិពិតពិតចាំបងប្អូនចាប់អារម្មណ៍សូមកុំភ្លេចណាសាកល្បងជាមួយនឹងសាប៊ូកក់សក់ brand ORS គឺជាផលិតផលខ្មែរពិត100%។